លោកសំរងស៊ីប្រកាសថាលោកអាចសុំលាលែងសញ្ជាតិបារាំងបានមុនពេលដែលចូលកាន់តំណែងក្រុមមេធាវីការពារក្តីលោកកឹមសុខាស្នើឲ្យតុលាការទម្លាក់ចោលបទចោទនិងចោទចាររកដំណោះស្រាយនយោបាយមន្ត្រីសង្គមសិវិលនិងបរតខេត្តកំពតចង់ឃើញអភិបាលខេត្តថ្មីថែទាំភ្នំធម្មជាតិឲ្យបានគង់វង្សជាយុវជនមួយចំនួនមិនគ្រប់គ្រងការកែច្បាប់កំណត់មេដឹកនាំកម្ពុជាមានសញ្ជាតិខ្មែរតែមួយរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាចាលោកនាងជាទីមេត្រីគណៈរដ្ឋមន្ត្រីនៃរបបឯកបកបានអនុម័តសេចក្តីព្រាងច្បាប់កែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិមេដឹកនាំរដ្ឋាភិបាលប្រធានសភាប្រតិភូនិងក្រុមប្រឹក្សាធម្មនុញ្ញដូចជាការចង់បានរបស់លោកហ៊ុនសែនកាលពីថ្ងៃទី8ខែតុលាម្សិលមិញចាលោកហ៊ុនសែនក៏ព្រមមានចំពោះអ្នកណាដែលប្រឆាំងការធ្វើច្បាប់នេះចាអ្នកវិភាគថាសេចក្តីព្រាងច្បាប់នេះគឺធ្វើឡើងដោយឥតប្រយោជន៍ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារីកាព័ត៌មាននេះលោកសាស្ត្រលើកឡើងថាដើម្បីធ្វើសេចក្តីព្រាងច្បាប់ការរដ្ឋធម្មនុញ្ញនេះបានឆាប់រហ័សលោកធ្វើការមិនដេកមិនពួននោះទេលោកអះអាងថាក្នុងនាមលោកជាអ្នកប្រួយផ្ដាំកាយច្បាប់កម្ពុជាមួយលោកបានថ្វាយលិខិតទៅព្រះមហាក្សត្រសំការយល់ព្រមជាមុនសិនលោកថែមទាំងសន្យាថានឹងហ៊ានចុះចាញ់ពីដំណែងពេលច្បាប់នេះចូលជាធរមានបើមានការរកឃើញថាលោកមានសញ្ជាតិ2លោកក៏ឆ្លៀតឌៀមតាមទៅអ្នកសញ្ជាតិ2ដល់ទំនងជាសម្ដៅទៅលោកសំរងស៊ីថាអ្នកសញ្ជាតិ2នោះជាតិក្រោយក៏មិនអាចធ្វើនាយករដ្ឋមន្ត្រីបានដែរដើម្បីបញ្ចប់ឋានៈរបស់ហ៊ុនសែនបានស្រូតផុតតាមដែលធ្វើទៅបាត់នៅពេលដែលធម្មនុញ្ញចូលជាធរមានហើយគឺឋានៈនីតិរបស់ហ៊ុនសែនត្រូវបានបញ្ចប់ព្រោះរដ្ឋតែគេចង់ប្រកាសថាហ៊ុនសែនមានសញ្ជាតិ2ប៉ុន្តែបើសិនជាហ៊ុនសែនអត់មានសញ្ជាតិ2ទេហ៊ុនសែននៅតែបន្តផឹកតើតោងនឹងករណីចោទប្រកាន់ថាលោកហ៊ុនសែនលួចទិញសញ្ជាតិពីប្រទេសស៊ីបលោកបានបញ្ជាទៅរដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុននិងរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពផ្ញើកំណត់ទូតទៅរដ្ឋាភិបាលប្រទេសស៊ីបដើម្បីបកស្រាយបំភ្លឺលោកហ៊ុនសែនបានអះអាងដូច្នេះក្នុងកិច្ចប្រជុំពេញអង្គការរដ្ឋមន្ត្រីនៅថ្ងៃទី8តុល្លារដើម្បីអនុម័តសេចក្តីព្រាងច្បាប់រដ្ឋធម្មនុញ្ញពីវិសោធនកម្មមាត្រា119ថ្មីមាត្រា82ថ្មីមាត្រា106ថ្មីមាត្រា119ថ្មីនឹងមាត្រា137ថ្មីនៃរដ្ឋធម្មនុញ្ញនិងមាត្រា3នៃច្បាប់ធម្មនុញ្ញបន្ថែមលោកហ៊ុនសែនអះអាងថាសេចក្តីព្រាងច្បាប់នេះសំដៅដល់ការធានានូវដំណើរការជាប្រក្រតីនៃស្ថាប័នជាតិពាក់ព័ន្ធពីការកំណត់ឲ្យប្រធានរដ្ឋសភាប្រតិភិនាយករដ្ឋមន្ត្រីនិងប្រធានក្រុមរក្សាធម្មនុញ្ញមានសញ្ជាតិខ្មែរតែមួយដើម្បីបង្ហាញនូវការស្មោះត្រង់ចំពោះជាតិនិងបញ្ជាក់នូវការជាតិជ្រែកពីបរទេសលោកហ៊ុនសែនយល់ថាការហាមប្រាមមេដឹកនាំស្ថាប័នកម្ពុជារបស់ជាតិទាំង4នេះមិនឲ្យមានសញ្ជាតិពីបរទេសគឺគ្រប់គ្រាន់ហើយចំណែកអនុប្រធានរដ្ឋសភាឬឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីតាមក្រសួងនានាទោះជាមានសញ្ជាតិពីរក៏មិនខុសទាស់ដែរព្រោះលោកយល់ថាពួកគេជាធនធានសំខាន់សេចក្តីព្រាងច្បាប់ការរដ្ឋធម្មនុញ្ញមានត្រា111ថ្មីចែងថាវរៈជនដែលនឹងត្រូវទទួលបានការចាត់តាំងជានាយករដ្ឋមន្ត្រីត្រូវតែជាតំណាងរាស្ត្រដែលមានសញ្ជាតិខ្មែរតែមួយគត់មិត្តយុអាស៊ីសេរីមិនអាចតតងប្រធានអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានដើម្បីសួរអំពីបញ្ហានេះបន្ថែមបានទេនៅថ្ងៃទី8តុល្លារទោះជាយ៉ាងណាជាធម្មតាក្រោយពីគណៈរដ្ឋមន្ត្រីអនុម័តសេចក្តីព្រាងច្បាប់នេះហើយគណៈរដ្ឋមន្ត្រីនឹងបញ្ជូនសេចក្តីព្រាងច្បាប់នេះទៅរដ្ឋសភាមុននឹងបញ្ជូនទៅប្រតិភិហើយចុងក្រោយបញ្ជូនទៅព្រះមហាក្សត្រដើម្បីឡាយប្រហោះលេខាចូលជាធរមានទោះជាបែបនេះក្តីនៃវិភាគនយោបាយបដិទ្ធឡើងមកហើយចាត់ទុករបបឯកបកធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញកំណត់មិនឲ្យនាយករដ្ឋមន្ត្រីប្រធានប្រតិភិរដ្ឋសភានិងប្រធានក្រុមរក្សាធម្មនុញ្ញមានសញ្ជាតិតែមួយនេះជាច្បាប់គ្មានប្រយោជន៍សម្រាប់សង្គមជាតិនោះទេលោកបានលើកពីករណីតុលាការចាប់ប្រកាន់លោកកឹមសុខាថាជាករណីជាក់ស្ដែងទោះបីជាលោកមានសញ្ជាតិតែមួយក្តីតែរបបលហ៊ុនសែននៅតែចាប់ប្រកាន់ពីបទត្រូវរ៉ូវជាមួយបរទេសឬក្បត់ជាតិដដាលរីឯករណីលោកសំរងស៊ីវិញបានដឹកឡើងមកឲ្យបញ្ជាក់ថាតុលាការក៏កាត់ទោសឲ្យលោកជាប់ពន្ធនាគារមិនទាន់អាចវិលទៅប្រគល់ប្រជែងនយោបាយដើម្បីមានឱកាសកាត់តំណែងជានាយករដ្ឋមន្ត្រីបានឡើយដែរអត់មានផលប្រយោជន៍អីមិនបានចឹងទី1មកទស្សនាឲ្យទៅថ្ងៃមុខតើមានអ្នកនយោបាយណាដែលអាចទៅជាធ្វើនាយករដ្ឋមន្ត្រីបាន
chưa toàn miền khơi lịch lộ thế mà miền cái đã xong làm gì để dịch tôi muối đây đã để dùng ai ở ngoài bạn chưa thấy cứ quan những bậc thầy tầm long tới hạnh bậc tam ư đã xa tam Facebook của bậc sùng đại địa chú và thật hành chuyển trời nữa đôi chia đã phát cái cam cho nên đã xong làm gì thế và cần anh để dễ chạy lẹ thay một tiết đưa nước lý lộ làm thầy đôi chia thật chụp cắt cũng ói xong làm gì thưa lý lộ làm thầy bạn có bên xong làm gì đấy cứ xong làm gì này và lấy nước chọc tôi mà cái nó លោកហ៊ុនសែនប្រញាប់បញ្ជាឲ្យកាយច្បាប់កំណត់ឲ្យប្រធានប្រសិទ្ធភាពរដ្ឋសភានាយករដ្ឋមន្ត្រីនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញមានសញ្ជាតិខ្មែរតែមួយដែលជាការឆ្លើយតបទៅនឹងលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដោយចាប់ប្រកាន់ថាលោកបានទិញសញ្ជាតិស៊ីបដើម្បីរត់ចោលស្រុកប្រធានគណៈបកសង្គ្រោះជាតិប្រចាំនៅរដ្ឋវីកតូរីយ៉ាប្រទេសអូស្ត្រាលីលោកអ៊ីនហេមរ៉ាស្នើទៅរដ្ឋាភិបាលលោកហ៊ុនសែនគួរតែគោរពស្មារតីនៃការធ្វើច្បាប់គឺត្រូវគិតពីផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋលោកយល់ថាស្ថានភាពប្រទេសកម្ពុជាសពថ្ងៃគួរកំអល់និយាយរឿងសញ្ជាតិ1ឬសញ្ជាតិ2រឿងសញ្ជាតិ1សញ្ជាតិ2ដូចខ្ញុំមានសញ្ជាតិ2មិនមែនមានន័យថាខ្ញុំនឹងស្រឡាញ់ជាតិខ្មែរហ្នឹងតិចជាងខ្មែរទេគឺមិនមែនទេហើយបើសិនជាឧទាហរណ៍ថាអ្នកដែលមានសញ្ជាតិ2ចង់ធ្វើនយោបាយរដ្ឋមន្ត្រីគាត់នៅលាសញ្ជាតិ1ចោលទៅអត់មានអីសំខាន់សោះរឿងសញ្ជាតិហ្នឹងបាទចំណែកឯគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានចេញសេចក្តីថ្លែងការណ៍ជំរុញរដ្ឋាភិបាលពិចារណាឡើងវិញពីការបដិសេធផ្ដើមនៃការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញពេលនេះគណៈបកនេះលើកឡើងថាការធ្វើច្បាប់កំពូលកំណត់ឲ្យមេដឹកនាំកំពូលរបស់ជាតិមានសញ្ជាតិខ្មែរតែមួយមិនមានភាពចាំបាច់ត្រូវធ្វើទាំងបន្តនោះទេផ្ទុយទៅវិញអ្វីដែលមេដឹកនាំត្រូវដោះស្រាយចំពោះមុខពេលនេះគឺដោះស្រាយបញ្ហា COVID-19 បញ្ហាចំនួនទឹកភ្លៀងបញ្ហាគ្រឿងញៀននិងបញ្ហាដំណោះដីធ្លីជាដើមគណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏អំពាវនាវដល់អ្នកនយោបាយជើងចាស់បញ្ឈប់នៅការបង្កចំនួននយោបាយរឿងបកគលហើយយកចិត្តទុកដាក់ឆ្លោះជជែកផ្ដល់ដំណោះស្រាយបញ្ហាជីវភាពប្រជាពលរដ្ឋនឹងផ្ដល់ជាគំរូល្អដល់យុវជនចំនួនក្រោយខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានាទីវ៉ាស៊ីនតោនចាលោកអ្នកនាងជាទីមេត្រីលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានបញ្ជាក់ក្នុងលិខិតមួយកាលពីថ្ងៃទី8ខែតុលាម្សិលមិញថាលោកនឹងលាសញ្ជាតិបារាំងរបស់លោកមុនពេលចូលកាន់តំណែងប្រសិនបើវិសាស្ត្រកម្មរដ្ឋធម្មនុញ្ញកំណត់នាយករដ្ឋមន្ត្រីប្រធានសភាប្រតិភិនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញមានសញ្ជាតិតែមួយខ្លាចជាច្បាប់មែននោះចាស់ទន្ទឹមដែលលោកហ៊ុនសែនអះអាងថាលោកបានខិតខំមិនបានដេកពួនក្នុងការធ្វើសេចក្តីព្រាងច្បាប់វិសាស្ត្រកម្មរដ្ឋធម្មនុញ្ញកំណត់នាយករដ្ឋមន្ត្រីឲ្យមានសញ្ជាតិតែមួយនេះលោកសំរងស៊ីក៏សំណូមពរឲ្យរបបឯកបកត្រូវតែបង្កើតច្បាប់ថ្មីពីទៀតដែលជាច្បាប់មានសារៈប្រយោជន៍ខ្ពង់ខ្ពស់ជាទីបំផុតគឺច្បាប់ដែលតម្រូវឲ្យនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីនិងអ្នកកាន់តំណែងមុខងារសាធារណៈទាំងអស់ត្រូវចូលនិវត្តន៍ចាប់ពីអាយុ70ឆ្នាំឡើងទៅហើយនឹងច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីត្រឹមតែ2អាណត្តិចាលោកសំរងស៊ីបន្ថែមថាតំណែងនាយករដ្ឋមន្ត្រីត្រូវតែកំណត់អាណត្តិដឹកនាំតែ2អាណត្តិគឺ10ឆ្នាំយ៉ាងយូរជាលោកក៏បានលើកឡើងថាការធ្វើច្បាប់ពីនេះទៀតគឺក្នុងគោលបំណងលើកតម្កើងលទ្ធិប្រជាធិបតេយ្យពិតប្រាកដនិងទប់ស្កាត់ជនផ្ដាច់ការដែលចង់ក្រាញអំណាចមួយជីវិតផ្ចាំយ៉ាងមួយទៀតក៏ជាច្បាប់ដែលចាំបាច់ដើម្បីលើកតម្កើងតួនាទីនិងលើកទឹកចិត្តយុវជនឲ្យមានឱកាសបង្ហាញសមត្ថភាពនិងស្នាដៃរបស់ខ្លួនក្នុងការបម្រើប្រទេសជាតិគ្រប់ជាន់ថ្នាក់ជាលិខិតរបស់លោកសំរងស៊ីដដែលនោះក៏បានឲ្យដឹងថាលោកនឹងបកស្រាយបន្ថែមអំពីការបង្កើតច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីនិងច្បាប់ចូលនិវត្តន៍ចាប់ពីអាយុ70ឆ្នាំឡើងទៅនៅក្នុងវេទិកាសម្លេងសង្គ្រោះជាតិដែលនឹងផ្សាយនៅលើគេហទំព័រ Facebook របស់លោកនៅថ្ងៃសៅរ៍ទី9ខែតុលានេះវេលាម៉ោង10ព្រឹកម៉ោងនៅកម្ពុជាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញប្រតិធានី Washington ចាយុវជនមួយចំនួនមិនគាំទ្ររបបលោកហ៊ុនសែនដែលកែរដ្ឋធម្មនុញ្ញដោយបន្ថែមច្បាប់កំណត់មេដឹកនាំកំពូលមានសញ្ជាតិខ្មែរតែមួយនោះឡើយចាតើមូលហេតុអ្វីបានជាយុវជនមួយចំនួនមិនគាំទ្រការកែរដ្ឋធម្មនុញ្ញនេះចាសសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដាជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាសសូមអរគុណច
ចាលូនានាងជាទីមេត្រីងាកមករឿងប្រធានគណៈបសុរជាតិវិញមេធាវីការពារក្តីរបស់លោកកឹមសុខាចរានចោលការបកស្រាយរបស់ស្ថាប័នសិទ្ធិមនុស្សរដ្ឋាភិបាលដែលថាការពន្យាពេលសវនាកាសំណុំរឿងលោកកឹមសុខានេះគឺដោយសារតែការស្នើសុំរបស់មេធាវីនិងស្ថានភាពជំងឺកូវីដ-19មិនទាន់ធូរស្រាល ក៏ប៉ុន្តែមេធាវីនិងអ្នកវិភាគនៅតែចាត់ទុកថាការផ្អឹបសំណុំរឿងលោកកឹមសុខានេះគឺជាចេតនានយោបាយដើម្បីកុំឲ្យមេបកប្រឆាំងរូបនេះមានឱកាសចូលរួមការបោះឆ្នោតខាងមុខមេធាវីការពារក្តីរបស់លោកកឹមសុខាលើកឡើងថាការបកស្រាយរបស់ស្ថាប័នសិទ្ធិមនុស្សរដ្ឋាភិបាលជុំវិញការពន្យាពេលសំណុំរឿងលោកកឹមសុខានេះគឺជារឿងមិនត្រឹមត្រូវនិងមិនឆ្លោះបញ្ចាំងការពិតនោះឡើយ ចាសសហមេធាវីការពារក្តីលោកកឹមសុខាគឺលោកផែងហេងថ្លែងនៅថ្ងៃទី8ខែតុលាថាក្រមមេធាវីពិតជាធ្លាប់ស្នើសុំតុលាការលើកពេលសវនកម្មមែនក្នុងពេលដែលមានជំងឺកូវីដ-19ទោះឡើងធ្ងន់ធ្ងរជាលើកដំបូងក៏ប៉ុន្តែលោកថាក្រោយមកក្រមមេធាវីក៏បានដាក់លិខិតស្នើសុំជាច្រើនលើកឲ្យតុលាការបើកសវនកម្មឡើងវិញនៅពេលដែលស្ថានភាពជំងឺកូវីដ-19បានធូរស្រាលខណៈដែលតុលាការបានបើកសវនកម្មទម្រង់រឿងដទៃទៀតជាធម្មតា លោកបន្តថាតឡាកាគួរតែពិចារណាទៅលើសំណើរបស់ក្រុមមេធាវីដែលសុំបន្តបើកសវនកម្មឡើងវិញចាំម្យ៉ាងវិញទៀតលោកផែងហេងយល់ថាតឡាកាគួរតែទម្លាក់ចោលការចាត់ប្រកាសលើលោកកឹមសុខាដើម្បីរកដំណោះស្រាយនយោបាយនិងផ្សះផ្សាជាតិឡើងវិញពីព្រោះសំណុំរឿងនេះទាំងមជ្ឈដ្ឋានជាតិនិងអន្តរជាតិសុទ្ធតែចាត់ទុកថាជាសំណុំរឿងនយោបាយ បើយើងគោរពតាមច្បាប់ជាតិក្តីច្បាប់អន្តរជាតិក្តីអំពីសិទ្ធិរបស់ពលរដ្ឋការពន្យាពេលរងយុត្តិធម៌ឲ្យបុគ្គលដែលរងការចោទប្រកាន់ជាស្មើនឹងការមិនផ្ដល់យុត្តិធម៌ឲ្យជនជាតិនោះចឹងហើយបានយើងជាមេធាវីនៅតែទាមទារថាបើសិនជាកលៈទេសៈថាកូវីដឬក៏ស្អីអញ្ចឹងទីមួយក៏សះយករន្ត្រីថាឲ្យរកកន្លែងទីពីរតឡាកាអាចទម្លាក់ចោលការចោទប្រកាន់នឹងបានព្រោះថាការដេញដោលអីយើងបាន ដែលដោមួយចំនួនធំហើយអញ្ចឹងយើងមើលទៅទស្សនវិជ្ជាច្បាប់ក៏ដូចអង្គហេតុដែលធ្វើមកលើឯកឧត្តមកឹមសុខានឹងវាសាធារណជនក៏គាត់បានពិសេសមតិការបញ្ចេញប្រតិកម្មរបស់មេធាវីលោកកឹមសុខាបែបនេះគឺបន្ទាប់ពីគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានចេញលិខិតកាលពីថ្ងៃទី7ខែតុលាដើម្បីឆ្លើយតបចំពោះរបាយការណ៍របស់អ្នករាយការណ៍ពិសេស នៃអង្គការសហប្រជាជាតិជំវិញការពន្យាពេលសវនកម្មសំណុំរឿងមេបកប្រឆាំងលោកកឹមសុខាចាត់ថាបានសិទ្ធិនោះរបស់រដ្ឋាភិបាលមួយនេះបកស្រាយថាមូលហេតុដែលសាលាដំបងរាជធានីភ្នំពេញមិនទាន់អាចបន្តធ្វើសវនកម្មបានដោយសារទីមួយការស្នើសុំលើកពេលសវនកម្មពីមេធាវីរបស់លោកកឹមសុខាផ្ទាល់ទី២នេះមិនមែនជាសំណុំរឿងអតិភិបនិងបន្ទាន់ ទី3ស្ថានភាពជំងឺកូវីដ-19មិនទាន់ធូរស្រាលហើយទី4ការបន្តសវនកម្មលើលោកកឹមសុខានេះអាចនាំឲ្យមានការប្រមូលផ្ដុំមនុស្សជាច្រើនចាសស្ថាប័នដដែលបន្ថែមទៀតថាដំណើរការនីតិវិធីលើសំណុំរឿងលោកកឹមសុខាដែលជាបាត់អុក្រិតធ្ងន់ធ្ងរតាក់ទងនឹងសន្តិសុខជាតិទើបចំណាយពេលត្រឹម3ឆ្នាំប៉ុណ្ណោះដូច្នេះពុំត្រូវចាត់ទុកថាជារយៈពេលយូរនោះឡើយ ចាកការបកស្រាយនេះធ្វើឡើងក្រោយដែលអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមុនតាបូនបានបង្ហាញក្តីព្រួយបារម្ភអំពីការពន្យាពេលសវនកម្មសំណុំរឿងលោកកឹមសុខានៅក្នុងរបាយការណ៍ដែលលោកបានបង្ហាញនៅក្នុងសមីបប្រជុំលើកទី 48នៃក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីថ្ងៃទី6ខែតុលា ចารย์លោកវិទិតមន្តបនលើកឡើងថាសវនកម្មសំណុំរឿងក្បត់ជាតិប្រឆាំងនឹងលោកកឹមសុខាដែលជាមេបកប្រឆាំងដ៏សំខាន់មួយរូបនោះមិនត្រូវបានបញ្ចប់ទេមកដល់ពេលនេះក៏ប៉ុន្តែបែរត្រូវបានពន្យាពេលដោយគ្មានការកំណត់ក្រោមហេតុផលជំងឺកូវីដ-19 ការលោកយុធាការអូបន្លាយពេលដល់យូរក្នុងការបញ្ចប់សវនកម្មនេះនិងប៉ះពាល់អវិជ្ជមានដល់ឋានៈរបស់ជនជាប់ចោតក្នុងនាមជាបេក្ខជននយោបាយសម្រាប់ការបោះឆ្នោតខាងមុខចាក្រៅពីលើកអំពីក្តីកង្វល់ជំវិញករណីលោកកឹមសុខានេះលោកវិទិតមន្តបនក៏បានបង្ហាញក្តីបារម្ភជាខ្លាំងអំពីសវនកម្មទ្រង់ទ្រាយធំលើសមាជិកបកប្រឆាំងនិងអ្នករិះគន់ដែលរារាំងដល់លទ្ធភាពនៃភាពចម្រុះផ្នែកនយោបាយ ជាជំនាញរឿងនេះអ្នកវិភាគនយោបាយដែលកំពុងរស់នៅភៀសខ្លួនក្នុងប្រទេសហ្វាំងឡង់
លោកកឹមសុខលើកឡើងថារឿងក្តីលោកកឹមសុខានេះគឺជារឿងនយោបាយសុទ្ធសាធលោកថាការប្រាប់ទុកសំណុំរឿងនេះគឺជាវិធីដែលរបបក្រុមព្រំពេញព្យាយាមបិទឱកាសមិនឲ្យអ្នកប្រជាធិបតេយ្យរួមរួមគ្នាប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនាពេលខាងមុខពីព្រោះខ្លាចបាត់អំណាចរបស់ក្រុមកុសលលោកហ៊ុនសែន ចានអ្នកវិភាគរូបនេះយល់ថាទោះបីជាលោកកឹមសុខាត្រូវបានហាមឃាត់សិទ្ធធ្វើនយោបាយក្តីមេបកប្រឆាំងរូបនេះគួរតែប្រើប្រាស់សិទ្ធក្នុងនាមជាប្រជាពលរដ្ឋដើម្បីជំរុញដំណើរការប្រជាធិបតេយ្យឡើងវិញមិនគួររក្សាភាពស្ងៀមស្ងាត់ដូចជាសពថ្ងៃនោះឡើយ និយាយរួមជាហេតុផលនយោបាយរបស់រដ្ឋាភិបាលលោកហ៊ុនសែនហើយគន្លឹះសំខាន់នៃហេតុផលរបស់ពួកគាត់នោះគឺការខ្ទប់មិនឲ្យសម្លេងអ្នកដែលមាននិន្នាការប្រជាធិបតេយ្យនេះពួតផ្ដុំគ្នាចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតតាមពី2002និងឆ្នាំ2023ដើម្បីលោកហ៊ុនសែនស្វែងរកឱកាសទូលាយបន្តិចក្នុងការធ្វើអំណាចរបស់គាត់ទៅកូនប្រុសរបស់គាត់ដូច្នេះវាមិនមែនជារឿងច្បាប់ទម្លាប់អ្វីនោះទេប្រសិនបើជារឿងច្បាប់ទម្លា
ចាត់តឡាការក្រុមភ្នំពេញបានព្យាបេសសវនការរឿងក្តីលោកកឹមសុខាតាំងតែពីខែមីនាឆ្នាំ2020មកភ័យរហូតមកទោះជាក្រុមមេធាវីមិនបាក់ប្រឆាំងរូបនេះបានដាក់សំណើសុំពន្លឿនជាច្រើនលើកយ៉ាងណាក្តី ជាចំហបែបនេះរបស់តឡាការគឺស្របទៅនឹងការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលចង់ឲ្យសំណុំរឿងនេះដំណើរការនៅក្រោយការបោះឆ្នោតឆ្នាំ2027និងឆ្នាំ2028ខាងមុខចាំម្យ៉ាងវិញទៀតមេដឹកនាំរបបក្រុមភ្នំពេញនិងតឡាការបានចោទប្រកាន់លោកកឹមសុខាពេញមាត់ថាបានប្រព្រឹត្តអំពើក្បត់ជាតិឬត្រូវរើគ្នាជាមួយបរទេស ដើម្បីផ្ដួលរំលំរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅមានអាមេរិកជាអ្នកនៅពីក្រោយខ្នងផងដែរប៉ុន្តែរយៈពេល4ឆ្នាំមកនេះទាំងលោកហ៊ុនសែននិងតឡាការរបស់លោកមិនបានបង្ហាញផ្ដាងរឿងមុំដែលគ្រប់គ្រងដល់ការចោទប្រកាន់លោកកឹមសុខានោះឡើយចាញាធិបតេយ្យវីដេអូឃ្លីបមួយដែលលោកកឹមសុខាបានថ្លែងអំពីការតស៊ូរបស់លោកដើម្បីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដើម្បីដាក់បន្ទុកលោកតែប៉ុណ្ណោះ ចាក់ក្រុមប្រទេសប្រជាធិបតេយ្យអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិព្រមទាំងទីភ្នាក់ងារអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សនៅតែទទួលស្គាល់លោកកឹមសុខាជាមនុស្សស្អាតស្អំដែលរងការចោទប្រកាន់ដោយអយុត្តិធម៌ចាពួកគេក៏បានស្នើយ៉ាងទទូចដល់របបលោកហ៊ុនសែនឲ្យទម្លាក់ចោលបទចោទប្រកាន់និងផ្ដល់សេរីភាពពេញលេញដល់លោកកឹមសុខាដើម្បីឲ្យលោកអាចចាប់ផ្ដើមជីវិតនយោបាយបានដោយដើមឡើងវិញ ចាលោកនាងជាទីមេត្រីវិទ្យុអសីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាពេលព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9000រយ40គីឡូហឺតស្មើនឹងកម្ពស់30ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី 9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រហើយនិង 11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណ ចូលនៅនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថានឹងបើកប្រទេសឡើងវិញទាំងស្រុងប្រសិនបើស្ថានភាពជំងឺ COVID-19 នៅតែមានអត្រាថេរក្នុងរយៈពេល 15 ថ្ងៃទៅមុខទៀតក្រោយថ្ងៃឈប់សម្រាកនៃពិធីបុណ្យភ្ជុំបិណ្ឌដែលគិតចាប់ពីថ្ងៃទី 5 ដល់ថ្ងៃទី 7 ខែតុលាដើម្បីកែសម្រួលជីវិតរស់នៅរបស់ប្រជារដ្ឋឲ្យវិលទៅរកសភាពជាធម្មតាឡើងវិញ ចាលោកហ៊ុនសែនថ្លែងបែបនេះនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី 8 ខែតុលាម្សិលមិញ ចាលោកមានប្រសាសន៍ថាអ្នកស្លាប់ដោយសារជំងឺ COVID-19 មានជាង 20 នាក់ក្នុងមួយថ្ងៃគិតជាមធ្យមហើយចំនួននេះហាក់បីនៅថេ លោកបន្តថាប្រសិនបើក្នុងរយៈពេល 10 ថ្ងៃទៅ 15 ថ្ងៃខាងមុខទៀត ស្ថានភាព COVID នៅតែដូចនេះដដែល លោកគិតថាវាដល់ពេលដែលត្រូវបើកសេដ្ឋកិច្ចនិងសង្គមឡើងវិញលើគ្រប់វិស័យ ជាលោកហ៊ុនសែនបញ្ជាក់ថាមនុស្សពាក់កណ្ដាលដែលបានបាត់បង់ជីវិតដោយសារជំងឺ COVID-19 ថ្មីៗនេះគឺដោយសារតែមិនបានចាក់វ៉ាក់សាំងការពារជំងឺ COVID-19 នេះទេ
ចាទោះបីយ៉ាងណាលោកក៏សម្គាល់ថាអ្នកស្លាប់ខ្លះក៏បានចាក់វ៉ាក់សាំងហើយដែរលោកក៏បានចោទថាអ្នកដែលបដិសេធមិនទទួលយកវ៉ាក់សាំងកូវីដ-19 គឺជាមនុស្សរងរស់និងមានទំនាក់ទំនងជាមួយក្រុមអ្នកប្រឆាំង ចាកកាលពីថ្ងៃទី8ខែតុលាម្សិលមិញក្រសួងសុខាភិបាលបានរាយការណ៍ថាអ្នកជំងឺកូវីដ-19ចំនួន18នាក់ទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់កើនឡើងដល់ជាង2400នាក់ចាកត្រឹមព្រឹកថ្ងៃទី8ខែតុលាកម្ពុជាមានអ្នកកើតជំងឺកូវីដ-19សរុបជាង110,000នាក់ក្នុងនោះគឺមានអ្នកជាសះស្បើយមានប្រមាណជា100,000នាក់ ចารย์លោកដាក់ត្រាប់ជាទីមេត្រីពីខេត្តកំពតអនុវិញមន្ត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋចង់ឃើញអភិបាលខេត្តថ្មីយកចិត្តទុកដាក់ថែទាំភ្នំធម្មជាតិឲ្យបានគង់វង្សចាកការលើកឡើងនេះនៅបន្ទាប់ពីមានសកម្មភាពកាយភ្នំជាង10កន្លែងធ្វើអាជីវកម្មហើយដែលបណ្ដាលឲ្យបាត់បង់អត្តសញ្ញាណជាប្រវត្តិសាស្ត្រនៅក្នុងខេត្តជាប់សមុទ្រមួយនេះចារលោកសេកបណ្ឌិតរាជការព័ត៌មាននេះពីរដ្ឋធានី Washington មន្ត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋខេត្តកំពតអំពាវនាវឲ្យអភិបាលខេត្តកំពតថ្មីដែលនឹងត្រៀមចូលកាន់តំណែងនៅពេលឆាប់ៗខាងមុខនេះគឺលោកម៉ៅធូនិនការពារទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋឲ្យបានល្អជាពិសេសភ្នំបឹងព្រែកនិងឆ្នេរសមុទ្រជាដើមពួកគេមើលឃើញថាកន្លងទៅអភិបាលខេត្តកំពតលោកជីវតៃខ្វះចន្លោះច្រើនក្នុងកិច្ចការពារទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋ ដោយបណ្ដែតបណ្ដោយឲ្យបកគលមានលុយកាក់មានអំណាចនិងក្រុមហ៊ុនឯកជនរំលោភបំពានធនធានរបស់រដ្ឋខុសច្បាប់ប្រជាពលរដ្ឋរស់នៅស្រុកបន្ទាយមាសលោកសឿនសនប្រាប់បទសុអាស៊ីសេរីនៅថ្ងៃទី 8 តុលាថាគ្រាន់តែក្នុងតំបន់របស់លោករស់នៅមានភ្នំយ៉ាងហោចណាស់ 5 កន្លែងត្រូវគេកាយកំទេចយកដីបំផ្ទុះថ្មនិងរ៉ែធម្មជាតិធ្វើអាជីវកម្មធ្វើឲ្យបាត់បង់រូបរាងភ្នំទាំងស្រុងនៅរយៈពេល 4 ឆ្នាំចុងក្រោយនេះ លោកបញ្ជាក់ថាភ្នំទាំងនោះរួមមានភ្នំលងៀងភ្នំស្ដេចគង់ភ្នំតូតុងទូកមាសភ្នំទូកមាសនិងភ្នំតូចដែលនឹងលែងមានវត្តមាននៅក្នុងខេត្តភៀនរដីមួយនេះទៀតហើយ ប្រហែលណាគេតែគ្នាគេហ្មងគេអត់មានដែរជុំប្រាប់ជាប្រវត្តិគេហៅជាប្រវត្តិទៅស្អីក៏អត់ដឹងណាប្រប៉ះពណ៌ថាធម្មជាតិហ្នឹងវាដែរភ្នំហ្មងហ្មងនិយាយត្រង់ហ្មងអាធម្មជាតិហ្នឹងវាទុកអាភ្នំហ្នឹងនៅទៅឈើអភ័យហ្នឹងវាបានកាប់ប្រើប្រាស់ជាប្រវត្តិប្រជាពលរដ្ឋដដែលសោកស្ដាយយ៉ាងខ្លាំងចំពោះរឿងនេះព្រោះលោកថាសុទ្ធតែមានអត្តសញ្ញាណប្រវត្តិសាស្ត្រព្រោះមានលាអាងភ្នំដ៏ស្រស់ស្អា
ក៏ប៉ុន្តែពួកគេមិនហ៊ានស្រែកតវ៉ាប្រឆាំងព្រោះខ្លាចក្រុមហ៊ុននិងអាជ្ញាធរធ្វើទុកបុកម្នេញលោកអះអាងទៀតថានៅមានភ្នំជាច្រើនកន្លែងទៀតក៏កំពុងប្រឈមសកម្មភាពកកាយកំទេចយកថ្មនិងដីដើម្បីលុបសមុទ្រនិងទាញយករ៉ែធម្មជាតិធ្វើអាជីវកម្មផងដែរវិទ្យុអស៊ីសេរីនៅពុំទាន់អាចតាក់ទងសុំការបំភ្លឺរឿងនេះពីអភិបាលខេត្តកំពតលោកជឿតៃនិងអ្នកនាំពាក្យសាលាខេត្ត លោកភូលីបានឡៅទេដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលនៅថ្ងៃទី6ខែតុលាកាលពីចុងខែកក្កដាព្រះមហាក្សត្របានឡាយប្រហោះលេខាត្រាស់បង្គាប់ផ្ទេរភារកិច្ចអភិបាលខេត្តពោធិ៍សាត់គឺលោកម៉ៅធុននិនទៅជាអភិបាលខេត្តកំពតជំនួសលោកជឿតៃហើយលោកជឿតៃត្រូវបានផ្ទេរទៅជាអភិបាលខេត្តពោធិ៍សាត់វិញតាមសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន មន្ត្រីសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តកំពតនិងខេត្តកែបលោកយុនផូលីមើលឃើញថាប្រជាពលរដ្ឋនៅតែស្ដាយស្រណោះផ្ទុំធម្មជាតិជាច្រើនកន្លែងដែលត្រូវបានគេកាយធ្វើអាជីវកម្មដោយមិនបានផ្សព្វផ្សាយពីទំហំផលប៉ះពាល់បរិស្ថាននិងសង្គមបានទូលំទូលាយនោះទេដែលជាហេតុធ្វើឲ្យពួកគាត់មានមន្ទិលពីសកម្មភាពបំផ្លិចបំផ្លាញធនធានធម្មជាតិលោកសង្ឃឹមថាអភិបាលខេត្តកំពតថ្មីនឹងបំបែកសំណុំរឿងនេះ ដោយត្រឹមត្រូវផ្អែកតាមច្បាប់និងមិនប្រកាន់បកពួកនិយមលោកមើលឃើញទៀតថាកន្លងទៅអភិបាលខេត្តមុនមិនសូវជាយកចិត្តទុកដាក់ថែទាំទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋឲ្យបានដិតដល់នោះទេមន្ត្រីអង្គការសង្គមស្វែងរូបនេះសង្កេតឃើញទៀតថាបច្ចុប្បន្នសកម្មភាពជីកកកាយជើងភ្នំបូកគោដើម្បីលុបឆ្នេរសមុទ្រនៅតែកើតមានបែបអនាធិបតេយ្យធ្វើឲ្យប្រជាពលរដ្ឋព្រួយចិត្តយ៉ាងខ្លាំងខ្លាចក្រែងបាត់បង់ភ្នំធម្មជាតិទាំ
លោកបញ្ជាក់ថាការគ្រប់គ្រងធម្មជាតិសម្បត្តិសាធារណៈរបស់រដ្ឋពីសំណាក់អាជ្ញាធរខេត្តកំពតនេះពេលកន្លងទៅមានការធ្វើប្រហែសច្រើនដែលជាដើមចមធ្វើឲ្យភ្នំធម្មជាតិមួយចំនួននៅតែប្រឈមការបាត់បង់រូបរាងនិងសោភ័ណភាពដោយគ្មានការទទួលខុសត្រូវលោកស្នើសុំដល់អភិបាលខេត្តថ្មីលោកម៉ៅធុនិនដោះស្រាយរឿងនេះឲ្យមានប្រសិទ្ធភាពលោកម៉ៅធុនិននឹងត្រូវចូលកាន់តំណែងផ្លូវការជាអភិបាលខេត្តកំពតនៅថ្ងៃទី13ខែតុលាសប្តាហ៍ក្រោយនេះវិទ្យុអាស៊ីសេរីនៅពុំទាន់អាចតាក់ទងលោកម៉ៅធុនិនដើម្បីសុំការឆ្លើយតបជុំវិញកង្វល់និងក្តីរំពឹងទុករបស់ប្រជាពលរដ្ឋព្រមទាំងមន្ត្រីអង្គការសង្គមស៊ីវិលរឿងការពៀភ្នំធម្មជាតិនៅក្នុងខេត្តកំពតនេះបាននៅឡើយទេទោះយ៉ាងណាស្របពេលដែលប្រជាពលរដ្ឋនិងមន្ត្រីអង្គការសង្គមស៊ីវិលមានក្តីរំពឹងទុកបែបនេះលោកម៉ៅធុនិនក៏ជាប់ឈ្មោះជាមន្ត្រីដែលមានរឿងអាស្រូវច្រើនដែរក្នុងតំណែងជាអភិបាលខេត្តពោធិ៍សាត់ជាង7ឆ្នាំមកនេះលោករងការចោទប្រកាន់ថាបានបណ្តែតបណ្តោយឲ្យមានឧក្រិដ្ឋកម្មកាប់បំផ្លាញព្រៃឈើនិងទន្ទ្រានដីព្រៃអភិរក្សធ្វើជាកម្មសិទ្ធិក្នុងដែនជម្រកសត្វព្រៃភ្នំអរ៉ាល់និងតំបន់ព្រៃការពារធម្មជាតិដទៃទៀតលោកម៉ៅធុននក៏ធ្លាប់ធ្វើជាអភិបាលរងខេត្តស្ទឹងត្រែងរយៈពេល3ឆ្នាំដែរក្នុងពេលលោកក្តាប់តំណែងជាអភិបាលរងខេត្តស្ទឹងត្រែងលោកបានកសាងភូមិគ្រឹះឈ្មោះម៉ៅធុននៅជាប់ទន្លេសេកុងដោយសង់ពីឈើប្រណិតដែលអាចមានតម្លៃរាប់លានដុល្លារអាមេរិកខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាន់លោកអ្នកស្ដាប់យុតិមេត្រីពីខេត្តស្ទឹងត្រែងឯនោះវិញជនជាតិដើមភាគតិចភ្នំនៅរងគ្រោះដោយសារទំនប់វារីអគ្គិសនីសេស្តានក្រំ2ក្រុមប៉ឹងថាអភិបាលខេត្តស្ទឹងត្រែងថ្មីនឹងដោះស្រាយបញ្ហាប្រឈមនានារបស់ជនជាតិដើមភាគតិចភ្នំជាពិសេសគឺពន្លឿនការចុះបញ្ជីដីប្រៃសមូហភាពរបស់សហគមន៍ភូមិក្បាលរមៀសចាតាអភិបាលខេត្តស្ទឹងត្រែងថ្មីបដិញ្ញាចិត្តដូចមិនដាច់ខ្លះចំពោះសំណូមពររបស់ជនជាតិដើមភាគតិចចាសសេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះលោកដានៀងក៏នឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសសូមអរគុណជាលោកដានៀងជាទីមេត្រីយុវជនមួយចំនួនមិនគាំទ្ររបបលោកហ៊ុនសែនចំពោះការកែរដ្ឋធម្មនុញ្ញដោយបន្ថែមច្បាប់កំណត់មេដឹកនាំកំពូលមានសញ្ជាតិខ្មែរតែមួយនោះឡើយចាប់ពួកគេអះអាងថាកលៈទេសៈនេះគឺមិនចាំបាច់ឡើយប៉ុន្តែរដ្ឋាភិបាលគួរគៀកទៅដោះស្រាយបញ្ហានយោបាយនិងការគោរពសិទ្ធិមនុស្សទៅប្រសើរជាងចាប់ពីរដ្ឋធានី Washington អ្នកស្រីខែសំណងមានសេចក្តីរាយការណ៍ពីស្ដារជំនាញព័ត៌មាននេះដូចតទៅក្រមយុវជនប្រួយបារម្ភថាការកែរដ្ឋធម្មនុញ្ញដោយបន្ថែមច្បាប់កំណត់មានដឹកនាំកំពូលមានសញ្ជាតិខ្មែរតែមួយពីសំណាក់របបលោកហ៊ុនសែនក្រោមស្ថានភាពតានតឹងផ្នែកនយោបាយនិងសង្គមបែបនេះនឹងធ្វើឲ្យប៉ះពាល់ដល់គុណតម្លៃច្បាប់កំពូលមួយនេះដែលកើតចេញពីស្មារតីរួបរមឯកភាពជាតិពីគ្រប់ភាគីអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកថ្លែងថាការសម្រេចរបស់រដ្ឋាភិបាលហាក់បង្ហាញពីកំហឹងដោយកេងចំណេញប្រយោជន៍នយោបាយនិងបន្សាបសម្លេងគណបកប្រឆាំងយុវជនរូបនេះបញ្ជាក់ថាលោកមិនគាំទ្រការកែប្រែច្បាប់កម្ពុជាស្របពេលកម្ពុជាកំពុងជួបវិបត្តិនយោបាយសេដ្ឋកិច្ចសង្គមហើយរងការរិះគន់ពីសហគមន៍អន្តរជាតិបែបនេះនោះទេលោកថាស្ថានភាពនេះរដ្ឋាភិបាលគួរយកចិត្តទុកដាក់ចំពោះការផ្សះផ្សាជាតិនិងបង្រួមរវាងអ្នកនយោបាយខ្មែរដើម្បីស្ដារសិទ្ធិមនុស្សប្រជាធិបតេយ្យនិងស្វែងរកផលប្រយោជន៍ជាតិលោកយល់ឃើញទៀតថាការកែប្រែច្បាប់នេះអាចបង្ហាញអំពីការបែកបាក់ជាតិព្រោះកម្ពុជាត្រូវការធនធានមនុស្សពីក្រៅប្រទេសចូលរួមអភិវឌ្ឍជាពិសេសយុវជនដែលមានបំណងចង់ខ្លាយជាមេដឹកនាំរដ្ឋាភិបាលចង់បញ្ជាក់ថាប្រមុខរដ្ឋាភិបាលគឺមានសញ្ជាតិតែមួយទេនៅពេលដែលច្បាប់នេះចេញមកហើយទី2គឺការបង្កើតច្បាប់នេះឡើងគឺដើម្បីបន្សាបសម្លេងប្រឆាំងជាពិសេសគឺសកម្មជនគណបកសង្គ្រោះជាតិដែលគ្រប់គ្រងមេដឹកនាំគណបកវិភាគចារហ្នឹងគាត់មានសញ្ជាតិ2អញ្ចឹងនេះជាយុទ្ធសាស្ត្រនយោបាយមួយដែលគណបកប្រជាជនប្រើស្រដៀងគ្នានេះដែរយុវជនគណបកសង្គ្រោះជាតិលោកសេងមេងប៊ុនរុងលើកឡើងថារបបក្រុងភ្នំពេញកែប្រែច្បាប់កំណត់មេដឹកនាំកំពូលមានសញ្ជាតិខ្មែរតែមួយនេះបានបង្កប់ដោយចរិតនយោបាយនិងបំរើផលប្រយោជន៍បុគ្គលជាធំលោកមើលឃើញថាច្បាប់នេះមិនផ្ដល់ផលប្រយោជន៍ដល់ពលរដ្ឋនិងសង្គមនោះឡើយប៉ុន្តែវាជាឧបករណ៍នយោបាយការពារអំណាចរបស់លោកហ៊ុនសែនទៅវិញទេ
ខ្ញុំគាត់តែឃើញច្បាប់ដែលគាត់បង្កើតឡើងក្នុងពេលដែលសភាជារបបឯកបៈវាច្បាប់នឹងវាអត់បានបម្រើផលប្រយោជន៍ជាតិអញ្ចឹងវាធ្វើឲ្យកាន់តែជាតិយើងកាន់តែបែកបាក់ធ្ងន់ធ្ងរនំពោឲ្យរបបលហ៊ុនសែននឹងពេលដែលគាត់ធ្វើអីនឹងឲ្យគាត់គិតគូរពីផលប្រយោជន៍ជាតិជាធំរបបលហ៊ុនសែនជាពិសេសគឺលហ៊ុនសែនជាបុគ្គលផ្ទាល់នឹងគឺគាត់យករឿងបុគ្គលនឹងជាធំមែនតែនទាំងដែលគាត់មេដឹកនាំកំពូលមួយរូបដែរប៉ុន្តែគាត់អាចដែរយកបញ្ហាជាតិទៅខ្វល់ខ្វាយនឹងការគិតគូរគាត់តែងតែខឹងបុគ្គលគាត់ប្រកាសច្បាប់ជាលក្ខណៈបុគ្គលជុំវិញរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅថ្ងៃទី8ខែតុលាថាគោលបំណងនិងមូលហេតុដែលលោករៀបចំវិសោធនកម្មរដ្ឋធម្មនុញ្ញដោយបន្ថែមច្បាប់កំណត់មានដំណំកំពូលមានសញ្ជាតិខ្មែរតែមួយពេលនេះគឺដើម្បីផលប្រយោជន៍រយៈពេលវែងរបស់កម្ពុជាដោយបញ្ជៀសការជ្រៀតជ្រែកពីបរទេសនិងបង្ហាញពីភាពស្មោះត្រង់ចំពោះជាតិចូលប្រកាសក្នុងផ្សេងបកថាលែងកំខឹងខឹងកំលែងព្រោះវាបានបិទជារឿងរហូតហើយសម្រាប់អ្នកដែលមានសញ្ជាតិពីរហើយតំពកខ្វាយរកតំណែងកំពូលទាំងបីពិសេសគឺតំណែងនាយករដ្ឋមន្ត្រីតែបានបិទជាស្ថានភាពព្រោះដាក់ចូលរដ្ឋធម្មនុញ្ញលោកឯងរងចាំជាតិក្រោយក៏រហែងមិនអាចរកពីពីបីបានដែរក្រោយពេលលោកហ៊ុនសែនប្រកាសកែប្រែរដ្ឋធម្មនុញ្ញយ៉ាងតក់ក្រហល់នេះក្រសួងស្ថាប័នជាច្រើនទាំងរដ្ឋនិងឯកជនបានចេញញត្តិបន្តសម្លេងតាមគ្នាប្រងព្រឹត្តទាំងសេចក្តីព្រៀងច្បាប់នេះមិនបានឆ្លងកាត់ការសិក្សាឲ្យបានគ្រប់ជ្រុងជ្រោយពីគ្រប់ភាគីពាក់ព័ន្ធផងនោះទោះជាយ៉ាងណាក្រុមយុវជនលើកឡើងថាពួកគេមិនគាំទ្រសេចក្តីព្រៀងច្បាប់ក្រោមរូបភាពនយោបាយនោះទេពួកគេអះអាងថាសញ្ជាតិមួយឬពីរមិនមែនជាកត្តាកំណត់ភាពស្មោះត្រង់និងការពៀផលប្រយោជន៍ជាតិឬជាផុតពីការជ្រៀតជ្រែកពីសំណាក់បរទេសនោះឡើយប៉ុន្តែវាអាស្រ័យទៅលើមេដឹកនាំខ្លួនឯងទៅវិញទេយុវជនដែលតែងតែឈឺឆ្អាលបញ្ហាសង្គមនិងធនធានធម្មជាតិគឺកញ្ញាតូចស្រីនិចលើកឡើងថាច្បាប់ដែលបង្កើតក្រោមហេតុផលនយោបាយឬបម្រើបកពួកមិនបម្រើប្រយោជន៍សាធារណៈឡើយកញ្ញាយល់ថាពេលនេះរដ្ឋាភិបាលគួរទម្លាក់ចោលការចោទប្រកាន់និងដោះលែងក្រុមយុវជនដែលកំពុងជាប់ពន្ធនាគារឲ្យមានសេរីភាពឡើងវិញដើម្បីបង្ហាញភាពស្មោះត្រង់ចំពោះមាតុភូមិនិងតម្កល់ផលប្រយោជន៍ជាតិជាធំតាមខ្ញុំវិញខ្ញុំចង់ឲ្យមានអ្នកចេះច្រើនគាត់យល់ដឹងច្រើនដើម្បីយកមកអភិវឌ្ឍប្រទេសជាតិរបស់យើងឲ្យមានការយល់ដឹងតែបើមានការហាមឃាត់ការរាំងស្ទះគឺខ្ញុំគិតថាអត់ល្អយើងជាសង្គមតែមួយគាត់តែយើងនឹងបង្ហាញខ្លួនថាយើងមិនកេងបង្វាញ់សម្បត្តិជាតិស្រដៀងគ្នានេះដែរមន្ត្រីសម្របសម្រួលគម្រោងនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកអូតឡាទីនមានប្រសាសន៍ថាការកែប្រែរដ្ឋធម្មនុញ្ញដោយប្រញាប់ប្រញាល់បែបនេះហាក់បង្ហាញនូវរូបភាពផ្ចាញ់ផ្ចាលនិងកេងចំណេញផលប្រយោជន៍នយោបាយដែលបញ្ហានេះធ្វើឲ្យបែកបាក់ជាតិបន្ថែមទៀតលោកទទូចដល់រដ្ឋាភិបាលឲ្យពិចារណាឡើងវិញចំពោះការយកច្បាប់ធ្វើជាល្បែងនយោបាយដើម្បីផលប្រយោជន៍ក្រុមម្ខាងហើយកំចាត់ក្រុមម្ខាងទៀតសញ្ជាតិមួយសញ្ជាតិពីរມັນប្រកាសថាអ្នកណាមានស្នេហាជាតិជាងអ្នកណាទេសំខាន់ឧទាហរណ៍ជាការដឹកនាំរាល់ថ្ងៃបើសិនជាយើងធានាបានអត់ថាយើងបង្កើតច្បាប់សញ្ជាតិតែមួយនេះយើងអាចដោះស្រាយបញ្ហាប្រិយឈើដោយពួកខ្ញុំធ្វើកិច្ចការងាររឿងប្រិយឈើរឿងការពារសិទ្ធិមនុស្សឲ្យផ្សេងៗតែយើងអាចធានាបានទេប្រជាពលរដ្ឋខ្មែរបានន័យថាអាចចូលរួមបញ្ចេញមតិយោបល់ក្នុងសង្គមជាតិតែឲ្យបានប្រសើរនៅក្នុងសេចក្តីថ្លៃថ្នូរណាអ្នកតាមដានស្ថានភាពសង្គមលើកឡើងថាស្មារតីនៃច្បាប់ជាសក្តីសម្ដែងឆន្ទៈប្រជាជាតិទាំងមូលហើយច្បាប់ដែលល្អនឹងមានផលប្រយោជន៍ចំពោះជាតិនិងប្រជាពលរដ្ឋมันអាចកើតចេញពីការខឹងសម្បាឬទោសៈនៃអ្នកធ្វើច្បាប់នោះទេដូច្នេះការបង្កើតច្បាប់ដែលចេញពីកំហឹងរបស់លោកហ៊ុនសែនពេលនេះគ្រាន់តែជាការបង្ហាញថាលោកហ៊ុនសែនជាមេដឹកនាំផ្ដាច់ការដែលមានអំណាចប្រមូលផ្ដុំអាចធ្វើអ្វីតាមតែចិត្តរបស់ខ្លួនចា៎នាងខ្ញុំខែសុណងវັດឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonយ៉ាងលោកនាងកញ្ញាជាទីមេត្រីក្រៅតែពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អេស៊ីសេរីបានតាមរយៈតំណ link www.instagram.com/rfa ខ្មែរចាអេស៊ីសេរីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងផ្សេងនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អសីស្រីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណជាលោកនាយកទីមេត្រីនៅឯខេត្តបន្ទាយមានជ័យឯនោះវិញប្រជាពលរដ្ឋមួយចំនួននៅក្រុងប៉ោយប៉ែតមានជីវភាពរស់នៅកាន់តែលំបាកក្រោយដែលអាជ្ញាធរកម្ពុជានិងថៃបិទច្រកទ្វារព្រំដែនប្រទេសទាំងពីរអស់រយៈពេល7ឆ្នាំច
ការស្ថានភាពបែបនេះហើយដែលធ្វើប្រជាប្រដ្ឋខ្លះអត់ការងារធ្វើហើយនាំគ្នាងាកមកដើររើសអេតចាយរកប្រាក់ដោះស្រាយជីវភាពក្នុងគ្រួសារកាន់តែច្រើនឡើងច្រើនឡើងចាសសូមស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះរបស់លោកមានរដ្ឋពីរដ្ឋធានី Washington កម្មករអូរទេសនៅច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតកាន់តែច្រើនឡើងបានធ្លាក់ខ្លួនខ្លាចជាអ្នកដើររើសអេតចាយព្រោះតែគ្មានការងារធ្វើពួកគាត់ថ្លែងថាមួយរយៈពេលចុងក្រោយនេះអ្នកដើររើសអេតចាយនៅតំបន់ព្រំដែនកាន់តែច្រើនឡើងធ្វើឲ្យពួកគាត់កាន់តែពិបាករកប្រាក់ចំណូលអតីតកម្មករអូរទេសនិងបច្ចុប្បន្នជាអ្នកដើររើសអេតចាយនៅភូមិក្បាលស្ពានមួយសង្កាត់ប៉ោយប៉ែតលោកអិតស៊ីមរៀបរាប់ប្រាប់វិសុសីសេរីថាគ្រួសាររបស់លោកមានសមាជិក4នាក់ក្នុងនោះ2នាក់ជាកុមារអាយុក្រោម14ឆ្នាំបុរដ្ឋវ័យ60ឆ្នាំរូបនេះបន្តថាចាប់តាំងពីអាញាធរកម្ពុជានិងថៃបានបិទច្រកទ្វារព្រំដែនអន្តរជាតិនៃប្រទេសទាំងពីរមកគ្រួសាររបស់លោកគ្មានការងារធ្វើនោះទេហើយលោកងាកមកដើររើសអេតចាយរកប្រាក់ចំណូលចិញ្ចឹមគ្រួសារវិញលោកនិយាយថាពីមួយថ្ងៃទៅមួយថ្ងៃស្ថានភាពជីវភាពគ្រួសាររបស់លោកកាន់តែលំបាកវេទនាព្រោះលោកដើររើសអេតចាយម្នាក់ឯងបានប្រាក់ប្រមាណពី 6,000 ទៅ 10,000 រៀលក្នុងមួយថ្ងៃគឺស្ទើរតែមិនគ្រប់សម្រាប់ទិញអង្ករច្រកឆ្នាំងក៏មានលោកបញ្ជាក់ថាជីវភាពគ្រួសាររបស់លោកកាន់តែលំបាកខ្លាំងចាប់ពីខែកញ្ញារហូតមកព្រោះទឹកចំនួនលិចលង់ក្រុងប៉ោយប៉ែតធ្វើឲ្យលោកពិបាកដើររើសអេតចាយលោកបន្តថាអំឡុងពេលនេះថ្ងៃខ្លះលោករកប្រាក់ចំណូលបានក្រោម 4,000 រៀលក្នុងមួយថ្ងៃក៏មានដែរព្រួយព្រួយនោះវាដេកទៅពីព្រួយព្រលឹមឡើងនោះវាបាយដាំឲ្យច្រើនតិចទៅព្រលឹមឡើងវាបាយកកបាយអីខ្លះទៅគាត់ចម្រាន់ក្រពះមកតាចំពោះឪពុកម្ដាយវិញមានហូបអីទេគឺសំទុកទុកញ៉ាំតែក្នុងជីវភាពគ្រួសារកូនវាជាតិវាតែកូនតូចតូចហ្នឹងហ្មងទាំងគេទាំងខ្ញុំវាដូចថាបើសិនណាយើងមិនឲ្យវាស៊ីគ្រប់គ្រាន់ហូបគ្រប់គ្រាន់យើងដល់ឈឺបបាក់រឿងពេទ្យដល់វាបបាក់ទៀតដល់ទៅពេទ្យហ្នឹងអាស្ដាស់ស្រាយជីវិតហ្នឹងខ្លាចចោលទៅកូវីដកូអីចឹងទៅស្រដៀងគ្នានេះដែរអ្នកដាររើសហេតុចាយម្នាក់ទៀតនៅភូមិក្បាលស្ពានមួយសង្កាត់ប៉ោយប៉ែតលោកហ៊ុនប៊ុនវិរៈថ្លែងថាគ្រួសារលោកក៏មានសមាជិក4នាក់ដែរគឺមានកូនតូចអាយុ2ឆ្នាំម្នាក់និង7ឆ្នាំម្នាក់លោកថាមួយរយៈនេះពួកគេគ្មានអាហារហូបចុកគ្រប់គ្រាន់ដោយកូនអ្នកភូមិដតីឡើយព្រោះលោករកប្រាក់ចំណូលមិនសូវបាននោះទេបរិវ័យ33ឆ្នាំរូបនេះបន្តថាសប្តាហ៍នេះលោកប្រឹងប្រែងដើររើសអាចារ្យទាំងឈឺមិនហ៊ានសម្រាកនោះទេពីព្រោះប៉ះសិនបើសម្រាកខ្លាចគ្រួសារគ្មានបាយហូបដែលអាចនឹងប៉ះពាល់ដល់សុខភាពកូនធ្ងន់ធ្ងរហើយយើងឈឺផងអាតែលំអស់ដៃលំអស់ជើងនឹងដេកមិនលក់ទេនិយាយទៅរាល់ថ្ងៃខ្ញុំសឹងថាចង់មានបញ្ហារឿងការដេកហ្នឹងខ្ញុំពិបាកចិត្តខ្លាំងហ្មងវាពិបាកដេកដូចយើងដេកអត់បានលក់អត់ស្កប់ដេកដេកទៅវាលំអស់ឈឺដៃឈឺជើងទៅញាក់មួយផ្លែតមួយផ្លែតអញ្ចឹងហើយណាមួយយើងគិតច្រើនផងយើងគិតថាណាវាពិបាករស់នៅពិបាករកពិបាកអីអញ្ចឹងទៅយើងកាលយើងអត់មានលុយអញ្ចឹងទៅមកអញ្ចឹងទៅព្រលឹមថ្ងៃយើងលក់អស់ហើយដូចឲ្យយើងត្រូវការលុយទិញអីហូបរាល់ថ្ងៃទៅកន្លែងណាខ្លះទៅយើងស្កប់ពេករងតូបគេខ្លះអញ្ចឹងទៅហើយយើងដើររកតទៀតទៅបើយើងអត់រកគឺយើងអត់មានអីសោះហ្មងបុរដ្ឋរុងនេះបន្តថាថ្ងៃណាលោកដើររើសអាចារ្យបានច្រើនលក់បានប្រាក់ជាង 10,000 រៀលក្នុងមួយថ្ងៃគឺពួកលោកបានហូបអាហារឆ្ងាញ់ម្ដងក៏ប៉ុន្តែជារឿយៗគ្រួសាររបស់លោកហូបអាហារក្រៀមក្រោះជាមួយទឹកគួននិងបន្លែបង្ការដែលលោកបានដើរបេះតាមចិញ្ចើមផ្លូវយកមកចម្អិនធ្វើជាអាហារលោកនិយាយថាថ្ងៃខ្លះសំណាងល្អដែរដែលលោកដើររើសអាចារ្យបានជួបព្រះសង្ឃនិងអ្នកចិត្តបុណ្យចែកបាយតាមផ្លូវលោកសប្បាយចិត្តដោយបានអាហារផ្ញើគ្រួសារនៅផ្ទះនឹងបានសល់ប្រាក់ខ្លះសម្រាប់ទិញស្បៀងស្តុកទុកទៅថ្ងៃខាងមុខវាអត់គ្រប់នឹងឯងព្រោះអីយើងរកមកខ្វះត្រឹកងាយចឹងទៅចង្ការទៅដើរទៅគេមានចែកបាយចែកអីទៅគេសុំបាយសុំអីគេហូបចឹងណែណាអត់ហូបចឹងទៅគេសល់ទៅគេឲ្យទៅចង្ការអត់អត់ទៅអារម្មណ៍យើងត្រេកអរឃ្លានខ្លាំងចឹងទៅយើងមានអាហារមានបាយមកចឹងទៅយើងអរខ្លាំងសប្បាយចិត្តខ្លាំងព្រោះដូចដែលថាបិណ្ឌខ្ញុំចឹងណាគេថានៅអត់បាយអត់ទឹកយូរចឹងទៅមកដល់ថ្ងៃដំបូងហ្នឹងបានគេធ្វើបុណ្យធ្វើទានចឹងឃ្លានហ្នឹងចឹងណាឃ្លានខ្លាំងអរខ្លាំងមានបាយមានទឹកហូបចឹងព្រួយបារម្ភខ្លាំងបំផុតហ្នឹងទី1សុខភាពវាអត់មានអីហូបចឹងទៅវារៀងកាយវាក៏វាអត់លូតលាស់តាមនឹងដែរវាស្គមស្គាំងប្រជាពលរដ្ឋទាំងនេះឲ្យដឹងថាសប្តាហ៍ថ្ងៃនេះនៅក្រុងប៉ោយប៉ែតមានអ្នកដើររើសអេតចាយប្រមាណ200នាក់គឺការឡើងទ្វេដងបើប្រៀបធៀបទៅនឹងពេលបិទព្រំដែនពីដំបូងដែលធ្វើឲ្យពួកគាត់ពិបាករកប្រាក់ចំណូលបើទោះបីជាជីវភាពរបស់កម្មករអូរទេសនៅក្រុងប៉ោយប៉ែតរកប្រាក់ខ្វះល្ងាចយ៉ាងនេះក្តីក៏ពួកគាត់អះអាងថាពុំមានអាជ្ញាធរណាផ្ដល់ស្បៀងអាហារជូនដល់ពួកគាត់នោះឡើយ
វិសុយស៊ីស្រីមិនអាចតាក់ទងអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរេត្រីនិងអភិបាលក្រុងប៉ោយប៉ែតលោកគៀតហុលដើម្បីសូមអត្ថាធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី7ខែតុលាដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលប៉ុន្តែចៅសង្កាត់ផ្សារកណ្ដាលលោកស្រិលអិនប្រាប់វិសុយស៊ីស្រីថាប្រជាពលរដ្ឋប្រកបរបរដើររើសហេតុចាយនៅក្រុងប៉ោយប៉ែតមានមិនច្រើនគ្រួសារនោះទេលោកបន្តថាប្រជាពលរដ្ឋដែលប្រកបរបរនេះភាគច្រើនជាមនុស្សអនាថាដែលគ្មានទីលំនៅច្បាស់លាស់ចំណែកការចែកស្បៀងអាហារដល់ប្រជាពលរដ្ឋក្រីក្រវិញលោកថាអាញាធិបតេយ្យពាន់នៅតែបន្តចោះចែកស្បៀងដល់ពលរដ្ឋដដែលបន្ថែមពីនេះលោកថាប្រសិនបើពលរដ្ឋណាម្នាក់ដាច់ស្បៀងពួកគាត់អាចតាក់ទងសុំជំនួយពីអាញាធិបតេយ្យសង្កាត់បានគ្រប់ពេលចំពោះការបើកច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតវិញលោកបញ្ជាក់ថាអាញាធិបតេយ្យខេត្តបន្ទាយមានជ័យបានជួបប្រជុំជាមួយអភិបាលខេត្តស្រះកែវរបស់ថៃត្រៀមបើកច្រកទ្វារព្រំដែនអន្តរជាតិប្រទេសទាំងពីរនៅខែវិច្ឆិកាខាងមុខនេះក៏ប៉ុន្តែដោយសារមួយរយៈនេះនៅតំបន់ព្រំដែនមានការរាតត្បាតជំងឺកូវីដច្រើនហើយគម្រោងនេះក៏បានស្ងប់ស្ងាត់ទៅវិញវាចាំបាច់ណាស់រឿងបើកអត់មិនបានទេប្រសិទ្ធកិច្ចយើងពិបាកទាំងសេដ្ឋកិច្ចជាបរាត់បើបើកទៅមានការដោះដូរកម្លាំងពលកម្មដោះដូរទំនិញវាអាចវិលជុំដូចមុនវិញណាអាចវាធូរស្រាលយ៉ាងនេះវាយ៉ាងណាក៏ត្រូវតែបើកដែរសម្ដេចហ៊ុនសែនក៏ត្រូវតែបើកដែរមិនអាចទុកបានទេចឹងជំរុញឲ្យចាក់វ៉ាក់សាំងឲ្យអស់គ្នាហ្នឹងណាអានេះវាត្រូវចាក់វ៉ាក់សាំងក្មេង1ឆ្នាំក្រុម12ហ្នឹងកំពុងចាប់ចាក់ថ្ងៃទី9តទៀតដូសទី2ទោះជាយ៉ាងណាប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីក៏សម្គាល់ថាចាប់តាំងពីអាញាធិបតេយ្យកម្ពុជានិងថៃបិទច្រកទ្វារព្រំដែនប្រទេសទាំងពីរមកហេតុការណ៍នេះបានប៉ះពាល់យ៉ាងខ្លាំងដល់ជីវភាពរស់នៅរបស់ពលរដ្ឋនៅតំបន់ព្រំដែនជាពិសេសកម្មករអូរ៉ូទេសអ្នករត់ម៉ូតូអ្នកស៊ីឈ្នួលលីសែងនិងអ្នកលក់ដូរតាមចិញ្ចើមផ្លូវបាត់បង់ប្រាក់ចំណូលទាំងស្រុងលោកបញ្ជាក់ថាបច្ចុប្បន្នប្រជាពលរដ្ឋទាំងនោះមួយចំនួនបាននាំគ្នាដើររើសហេតុចាយលក់រកប្រាក់ចិញ្ចឹមជីវិតហើយមួយចំនួនទៀតធ្វើចំណាកស្រុកជាពិសេសកម្មករអូប្រទេសហ្នឹងដែលមករើសហេតុចាយហ្នឹងគឺគាត់អាចដែរបានទទួលថវិកាឧបត្ថម្ភពីរដ្ឋាភិបាលអីគាត់ភាគច្រើនគឺអាចបានទទួលទេអញ្ចឹងមិនដឹងថាដោះស្រាយបញ្ហាតាមរបៀបណាទេបើសិនជាយន្តការនៃការបើកច្រកក៏អត់មានស្វែងរកការងារធ្វើនិងបង្កើតការងារឲ្យប្រជាពលរដ្ឋធ្វើនៅក្នុងស្រុកក៏មិនមានហើយបញ្ហាចែកស្បៀងអាហារក៏ដូចជាចែកថវិកាសម្រាប់ឧបត្ថម្ភគ្រួសារនីមួយមួយហ្នឹងក៏ចែកមិនបានគ្រប់ជ្រុងជ្រោយណាអាហ្នឹងវានៅតែបញ្ហាដដែលយើងអាជ្ញាធរកម្ពុជានិងថៃបានបិទច្រកទ្វារព្រំដែននៃប្រទេសទាំងពីរកាលពីខែមីនាឆ្នាំ2020ដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ហើយរហូតមកទល់ពេលនេះនៅមិនទាន់បើកដំណើរការវិញនៅឡើយទេការបិទច្រកទ្វារព្រំដែននេះបានធ្វើឲ្យប៉ះពាល់ដល់ការរកប្រាក់ចំណូលរបស់ពលរដ្ឋនៅតំបន់ព្រំដែនដោយសារតែពួកគាត់គ្មានការងារធ្វើមន្ត្រីសង្គមស៊ីវិលលោកដិនពុទ្ធីជឿថាប្រសិនបើរដ្ឋាភិបាលមិនឆាប់ដោះស្រាយជាមួយអាជ្ញាធរថៃដើម្បីបើកច្រកព្រំដែនឡើងវិញនោះទេនោះនឹងធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពលរដ្ឋកាន់តែខ្លាំងជាមិនខានខ្ញុំបាទមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខハពមោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសូមអរគុណចាលោកនាងជាទីមេត្រីនៅខេត្តតឹងត្រែងជនជាតិដើមភាគតិចភ្នំដែលរងគ្រោះដោយសារទំនប់វារីអគ្គិសនីសេសានក្រំ2រំពឹងថាអភិបាលខេត្តតឹងត្រែងថ្មីលោកស្វាយសំអៀងនឹងដោះស្រាយបញ្ហាប្រឈមនានារបស់ជនជាតិដើមភាគតិចភ្នំជាពិសេសគឺពន្លឿនការចុះបញ្ជីដីព្រៃសមូហភាពរបស់សហគមន៍ភូមិក្បាលរមៀស
កាលលោកស្វាយសំអៀងប្រាជ្ញាថាលោកនឹងខិតខំដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋដោយយុត្តិធម៌និងតម្លាភាពចាសសូមលោកលានស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីជុំវិញបញ្ហានេះដូចតទៅក្រុមជនជាតិដើមភ្នង53គ្រួសាររស់នៅឃុំក្បាលរមៀសស្រុកសេសានដែលបដិសេធសំណងពីក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រំ2អំពាវនាវឲ្យអភិបាលខេត្តស្ទឹងត្រែងថ្មីលោកស្វាយសំអៀងមេត្តាយកចិត្តទុកដាក់ខ្ពស់ដោះស្រាយទុកវេទនានិងរឿងអយុត្តិធម៌ជាច្រើនដែលអាជ្ញាធរខេត្តនេះមិនសូវដោះស្រាយជាច្រើនឆ្នាំមកហើយអ្នកភូមិសង្ឃឹមថាអាជ្ញាធរខេត្តស្ទឹងត្រែងថ្មីនឹងបញ្ឈប់ការកាត់ឈើដីព្រៃសហគមន៍មួយផ្នែកធំទំហំជិត 8,000 ហិកតាវិនិយោគឲ្យក្រុមហ៊ុនឯកជនតំណាងសហគមន៍ភូមិក្បាលរមៀលោកស្រីស្រាំងឡាញ់ឲ្យដឹងនៅថ្ងៃទី4តុលាថាអភិបាលខេត្តស្ទឹងត្រែងចាស់លោកមុំសរឿនបានឯកភាពចុះបញ្ជីដីសមូហភាពសហគមន៍ត្រឹមតែជាង900ហិកតាប៉ុណ្ណោះធ្វើឲ្យអ្នកភូមិមិនពេញចិត្តលោកស្រីថាទង្វើរបស់អាជ្ញាធរកំពុងបំផ្លិចបំផ្លាញព្រៃជំនឿព្រៃកប់សពដីចំការវិលជុំនិងជំរកសត្វព្រៃដែលពួកគាត់ព្យាយាមអភិរក្សជាច្រើនចំនួនមកហើយលោកស្រីសង្ឃឹមថាអភិបាលខេត្តថ្មីនឹងដោះស្រាយបញ្ហាប្រឈមនេះធ្វើយ៉ាងណាឲ្យសហគមន៍មានសវត្ថិភាពដីធ្លីច្បាស់លាស់ដែលជាផ្នែកមួយលើកកម្ពស់ប្រពៃណីនិងវប្បធម៌ជនជាតិដើមភាគតិចភ្នំគឺមិនពេញចិត្តដែលគាត់អនុសាសន៍របស់គាត់គាត់ឲ្យដីនឹងតិចពេកឲ្យសហគមន៍តែ991ហាត់នឹងបាត់បង់ព្រៃសហគមន៍ជាច្រើនបាត់បង់ព្រៃអរិយព្រៃជំនឿបាត់បង់ចំការវលជុំជាច្រើនស្ត្រីដដាលបន្ថែមថាពួកគាត់មិនព្រមទទួលសំណងហើយរំកិលមករស់នៅលើទីទួលសុវត្ថិភាពជាង4ឆ្នាំទាំងលំបាកវេទនាដោយសារស្ដាយព្រៃឈើគេដូនតាហេតុនេះលោកស្រីចង់អភិរក្សព្រៃឈើនិងសត្វព្រៃឲ្យគង់វង្សហើយប្រសិនបើអាជ្ញាធរឆ្លៀលព្រៃសហគមន៍ដ៏ធំសម្បើមវិនិយោគឲ្យក្រុមហ៊ុនឯកជននិងបង្កគ្រោះថ្នាក់ដល់ជីវិតរស់នៅធ្វើឲ្យពលរដ្ឋរងគ្រោះម្ដងហើយម្ដងទៀតពីគម្រោងអភិវឌ្ឍន៍គ្មានទីបញ្ចប់ទាក់ទងបញ្ហានេះដែររដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានណែនាំដល់អភិបាលខេត្តស្ទឹងត្រែងដែលទើបតែងតាំងថ្មីឲ្យប្រមូលបញ្ហាចំនួនដីធ្លីដោះស្រាយជូនពលរដ្ឋដោយយុត្តិធម៌និងតម្លាភាពលោកដាស់តឿនឲ្យលោកស្វាយសំអៀងយកចិត្តទុកដាក់បំពេញភារកិច្ចអនុលោមតាមគោលនយោបាយច្បាប់និងលិខិតបទដ្ឋានជាធរមានជៀសវាងប្រើប្រាស់តួនាទីមិនត្រឹមត្រូវដោយមិនប្រកាន់បក្ខពួកនិងគ្រួសារនិយមខ្ញុំគិតថាយើងខិតខំប្រមូលបញ្ហាដែលយើងថាបញ្ហាប្រឈមបញ្ហាអសកម្មដូចជាទំនាស់ដីធ្លីជាដើមឡើយប្រមូលឲ្យអស់យកមកដោះស្រាយឲ្យមានការគ្រប់គ្រងពីក្រមការងារផងចំណែកអភិបាលខេត្តស្ទឹងត្រែងថ្មីលោកស្វាយសំអៀងបដិញ្ញាអនុវត្តទួលនីតិនិងភារកិច្ចនិងខិតខំប្រឹងប្រែងដោះស្រាយបញ្ហាប្រឈមនានាជូនពលរដ្ឋស្របតាមគោលនយោបាយច្បាប់និងលិខិតបទបញ្ជារបស់រដ្ឋាភិបាលដោយទទួលខុសត្រូវនៅអភិក្រមទាំង5របស់ថ្នាក់ដឹកនាំបាទញាតយកចិត្តទុកដាក់ដោះស្រាយទុកលំបាករបស់ប្រជាពលរដ្ឋកាត់បន្ថយអំពើរំលោភច្បាប់បំពានច្បាប់និងភាពអយុត្តិធម៌ក្នុងសង្គមដោយប្រកាន់ជាប់នៅអភិក្រមទាំង5របស់សម្ដេចដេជូនាយករដ្ឋមន្ត្រីគឺឆ្លុះបញ្ចក់ឧតឹកដុសក្អែលជាបាលនិងវះកាត់ឆ្លើយតបរឿងនេះអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់ប្រាប់វិទ្យុអស៊ីសេរីថាការដោះស្រាយបញ្ហាប្រឈមរបស់ពលរដ្ឋគឺផ្អែកតាមនីតិវិធីហើយការទទួលយកសំណើឬសំណុំពរនានាគឺពលរដ្ឋនៅតែអាចដាក់ពាក្យស្នើសុំដោះស្រាយបើទោះបីជាមានការផ្លាស់ប្ដូរអភិបាលខេត្តក្តីលោកថាអភិបាលខេត្តលោកមុំសរឿនធ្លាប់ចុះជួបតំណាងសហគមន៍ដោយបង្ហាញប្រាប់ពីទំហំផ្ទៃដីលក្ខណៈបច្ចេកទេសដែលអាចចុះបញ្ជីសមូហភាពបានមានទំហំជាង900ហិកតាព្រៃសហគមន៍ភូមិក្បាលរមៀសមានផ្ទៃដី7836ហិកតាហើយសហគមន៍បានស្នើសុំចុះបញ្ជីជាព្រៃអភិរក្សតាំងពីឆ្នាំ2012តែអាជ្ញាធរខេត្តស្ទឹងត្រែងបានបដិសេធរីឯក្រសួងមហាផ្ទៃបានសម្រេចចុះបញ្ជីជនជាតិដើមភាគតិចរស់នៅតំបន់នោះជាស្វ័យអត្តសញ្ញាណកាលពីឆ្នាំ2018ព្រៃសហគមន៍នេះក្រុមជនជាតិដើមភាគតិចបានកំណត់លក្ខន្តិកៈផែនទីបទបញ្ជាផ្ទៃក្នុងនិង GPS កំណត់ព្រំប្រទល់ដែលមានការជួយជ្រោមជ្រែងពីអង្គការសង្គមស៊ីវិលនិងមន្ទីរអភិវឌ្ឍន៍ជនបទជុំវិញរឿងនេះមន្ត្រីសង្គមស៊ីវិលមើលឃើញថាអភិបាលខេត្តស្ទឹងត្រែងថ្មីលោកស្វាយសំអៀងមានបទពិសោធន៍ច្រើនដោះស្រាយបញ្ហាប្រឈមជូនជនជាតិដើមភាគតិចនិងស្វែងយល់ពីសុខទុក្ខជនជាតិដើមទាំងនោះអភិបាលខេត្តរូបនេះបានជំរុញឲ្យមានការចុះបញ្ជីដីសមូហភាពក្នុងខេត្តមណ្ឌលគិរីបាន6សហគមន៍ក្នុងពេលដែលលោកកាន់តំណែងជាអភិបាលខេត្តជាង6ឆ្នាំម
ន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេត្តស្ទឹងត្រែងលោកប៊ីវានីសង្ឃឹមថាអភិបាលខេត្តស្ទឹងត្រែងថ្មីនឹងដោះស្រាយបញ្ហានានាជូនជនជាតិដើមភាគតិចភ្នំដោយយុត្តិធម៌និងគោរពសិទ្ធិពលរដ្ឋដែលស្នើសុំឲ្យមានការយកចិត្តទុកដាក់ដោះស្រាយក្តីកង្វល់ជាច្រើនឆ្នាំមកហើយលោកថាសំណើរបស់ពលរដ្ឋចង់ថែរក្សាធនធានធម្មជាតិនិងព្រៃឈើឲ្យបានល្អព្រោះជីវិតរស់នៅរបស់ជនជាតិដើមគឺពឹងអាស្រ័យទាំងស្រុងលើធនធានធម្មជាតិមិនចង់ឲ្យអាជ្ញាធរប្រគល់ដីព្រៃវិនិយោគឲ្យក្រុមហ៊ុនឯកជននោះទេភាគច្រើននៅមណ្ឌលគិរីគឺជាជនជាតិដើមភាគតិចហើយយើងសង្ឃឹមថាគាត់នឹងបានដឹងពីទុក្ខលំបាកឬក៏ផលលំបាករបស់ជនជាតិដើមភាគតិចហើយគាត់នឹងជំរុញឲ្យមានដំណោះស្រាយជូនប្រជាពលរដ្ឋជាជនដើមភាគតិចដែលគាត់មានផលប៉ះពាល់ពីក្រុមហ៊ុនសេសានផងនិងពីក្រុមហ៊ុនដីសម្បត្តិសិកិច្ចផងយើងសង្ឃឹមអញ្ចឹងឯងរីឯអគ្គលេខាធិការសម្ព័ន្ធជនជាតិដើមភាគតិចកម្ពុជាលោកយុនលរងវិញលោកគិតថាអភិបាលខេត្តថ្មីនឹងយកចិត្តទុកដាក់ការពារសុវត្ថិភាពដីធ្លីតាមរយៈចុះបញ្ជីដីសមរភាពជូនជនជាតិដើមភាគតិចដើម្បីរក្សាបានប្រពៃណីវប្បធម៌និងជីវភាពរស់នៅរបស់ពួកគាត់លោកថាព្រៃឈើនៅភូមិក្បាលរមៀនៅសេសសល់ព្រៃតិចតួចប៉ុណ្ណោះរដ្ឋាភិបាលពុំគួរកាត់ជ្រៀលបន្ថែមទៀតវិនិយោគឲ្យក្រុមហ៊ុនចិននោះទេព្រោះទង្វើនេះនឹងបំផ្លាញធនធានធម្មជាតិជីវៈចម្រុះនិងសត្វព្រៃទាំងស្រុងលោកយល់ថាអញ្ញាធរខេត្តស្ទឹងត្រែងគួរតែឯកភាពតាមសំណើរបស់សហគមន៍ចុះបញ្ជីដីសមរភាពដើម្បីស្ដារមុខមាត់រដ្ឋាភិបាលដែលជំលះពលរដ្ឋចេញពីលំនៅឋានក្រោមរូបភាពអភិវឌ្ឍទំនប់វារីអគ្គិសនីយើងមើលឃើញថាភាគច្រើនគឺវាតលតែថ្នាក់ដឹកនាំដែលអត់មានដំណោះផលប្រយោជន៍នៅកន្លែងណាមួយទើបដំណោះស្រាយឬការអន្តរាគមន៍ហ្នឹងវាមានប្រសិទ្ធភាពអញ្ចឹងយើងសង្ឃឹមថាឯកឧត្តមស្វាយសំរៀងលោកថ្មីនឹងមិនមានករណីបែបហ្នឹងកើតឡើងលោកអាចនឹងយកចិត្តទុកដាក់ក្នុងការដោះស្រាយឲ្យសមស្របសម្រាប់សហគមន៍នៅទីនោះដែលគាត់រងគ្រោះជួបផលលំបាកច្រើនលោកមុំសរឿនបានបំពេញតួនាទីជាអភិបាលខេត្តស្ទឹងត្រែងរយៈពេលជាង6ឆ្នាំកន្លងមកចាប់តាំងពីចុងឆ្នាំ2015ដល់ដើមខែតុលាឆ្នាំ2021នេះហើយលោកនឹងឡើងកាន់តំណែងជាអនុរដ្ឋលេខាធិការនៃក្រសួងមហាផ្ទៃប្រជាសហគមន៍ភូមិក្បាលរមៀសស្ម័យថាប្រសិនបើអាជ្ញាធរទុកព្រៃសហគមន៍ឲ្យគង់វង្សដើម្បីផ្ដល់ជំរកសត្វព្រៃកម្ររស់នៅរួមមានសត្វខ្ទីងកង្កោបប្រើសឆ្លុះស្វាព្រៃនិងជ្រូកព្រៃជាដើមអ្នកភូមិរស់នៅតំបន់នោះនឹងមានប្រាក់ចំណូលតាមរយៈវិស័យទេសចរធម្មជាតិនិងប្រមូលអនុផលព្រៃឈើប្រសើរជាងវិនិយោគឲ្យក្រុមហ៊ុនឯកជនកាប់បំផ្លាញព្រៃឈើនិងកំទេចជំរកសត្វព្រៃដែលនៅសល់ចុងក្រោយមកទល់ពេលនេះពលរដ្ឋរស់នៅឃុំក្បាលរមៀស53គ្រួសារបូករួមទាំងពលរដ្ឋបំបីគ្រួសារបានបដិសេធមិនព្រមទទួលយកគោលនយោបាយសំណងពីក្រុមហ៊ុនហើយបច្ចុប្បន្នពួកគេបន្តរស់នៅលើទីទួលខ្ពស់ត្រង់ចំណុចស្រៃវាលឆ្ងាយពីភូមិចាស់4គីឡូម៉ែត្រខ្ញុំបាទលេងម៉ាលីវិទ្យុអសេសរីរាយការណ៍ពីរដ្ឋធានី Washington ចាក់ជាបន្តទៅទៀតនេះនាងខ្ញុំហើយសុធានីសូមជូនព័ត៌មានបញ្ចប់ជាគណៈរដ្ឋមន្ត្រីនៃរបបឯកបកបានអនុម័តសេចក្តីព្រាងច្បាប់កែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិមេដឹកនាំរដ្ឋាភិបាលប្រធានសភាប្រតិភូនិងក្រុមប្រឹក្សាធម្មនុញ្ញដូចជាការចងបានរបស់លោកហ៊ុនសែនកាលពីថ្ងៃទី8ខែតុលាម្សិលមិញចាលោកហ៊ុនសែនក៏ព្រមានចំពោះអ្នកណាដែលប្រឆាំងការធ្វើច្បាប់នេះចាអ្នកវិភាគថាសេចក្តីព្រាងច្បាប់នេះគឺធ្វើឡើងដោយឥតប្រយោជន៍លោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានបញ្ជាក់ក្នុងលិខិតមួយកាលពីថ្ងៃទី8ខែតុលាម្សិលមិញថាលោកនឹងលាសញ្ជាតិបារាំងរបស់លោកមុនពេលចូលកាន់តំណែងប្រសិនបើវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញកំណត់នាយករដ្ឋមន្ត្រីប្រធានសភាប្រតិភូនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញមានសញ្ជាតិតែមួយខ្លាចជាច្បាប់មែននោះចាស់ទន្ទឹមដែលលោកហ៊ុនសែនអះអាងថាលោកបានខិតខំមិនបានដេកពួនក្នុងការធ្វើសេចក្តីព្រាងច្បាប់វិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញកំណត់នាយករដ្ឋមន្ត្រីឲ្យមានសញ្ជាតិតែមួយនេះលោកសំរងស៊ីក៏សំណូមពរឲ្យរបបឯកបកត្រូវតែបង្កើតច្បាប់ថ្មីពីទៀតដែលជាច្បាប់មានសារៈប្រយោជន៍ខ្ពង់ខ្ពស់ជាទីបំផុតគឺច្បាប់ដែលតម្រូវឲ្យនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីនិងអ្នកកាន់តំណែងមុខងារសាធារណៈទាំងអស់ត្រូវចូលនិវត្តន៍ចាប់ពីអាយុ70ឆ្នាំឡើងទៅហើយនឹងច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីត្រឹមតែ2អាណត្តិ
ចាងងាកមករឿងប្រធានគណៈបក្សសង្គ្រោះជាតិវិញមេធាវីកាពីក្តីរបស់លោកកឹមសុខាច្រានចោលការបកស្រាយរបស់ស្ថាប័នសិទ្ធិមនុស្សរដ្ឋាភិបាលដែលថាការពន្យារពេលសវនកម្មសំណុំរឿងលោកកឹមសុខានេះគឺដោយសារតែការស្នើសុំរបស់មេធាវីនិងស្ថានភាពជំងឺ COVID-19 មិនទាន់ធូរស្រាលក៏ប៉ុន្តែមេធាវីនិងអ្នកវិភាគនៅតែចាត់ទុកថាការផ្អឹបសំណុំរឿងលោកកឹមសុខានេះគឺជាចេតនានយោបាយដើម្បីកុំឲ្យមេបកប្រឆាំងរូបនេះមានឱកាសចូលរួមការបោះឆ្នោតខាងមុខចាលោកលានកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចាយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចានាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា